ទៀងផ្អែមទៀងផ្អែមលៀងប្រមាណថ្ងៃនេះដីឡើងតិចល្អតាណាក៏ជាវរកាច់សាសែអស់ដើមស្័យនេះវិះងប់ម្ដងម្ដងនេះទាំងផ្អែមដីនេះក្បាល6ដប់បដយបដយចុះ50ម៉ែត្របាក់ដីអស់លីងអើដល់កាលបានធ្វើផ្ទះទេអត់មានទេហេណាយកគោចោះនេះនេះតិចដីអស់ហើយអបសក់វាយើងថតលេងមកដីនេះ2ឆ្នាំបាទបាក់ឡើងតិចធ្វើលបងថ្មធ្វើលបងថ្មដល់អស់ប្រមាណទៅផ្នែកគោគោណាស់គ្នាចង់អីនឹងតិចដីហ៎អស់តែកូនបើ